សួស្តីបងប្អូនអរគ្នា ថ្ងៃនេះបង្ហាញបងប្អូនអរគ្នាពីជីវិតមេផ្ទះម្ដង។ បាទ នេះគឺបន្ទាប់ពីខ្ញុំជប់សម្រាប់ ខ្ញុំនៅផ្ទះមើលកូនក្មេង ហើយខ្ញុំរៀបចំ បាទ រៀបចំទុកដាក់អីវ៉ាន់អីហ្នឹង toys ដែលវាលេងអីហ្នឹង ហើយសម្អាតផ្ទះតិចតួចអីចឹងទៅ។ បាទ បងប្អូន បូមសម្រាមបូមអីចឹងទៅ ព្រោះកូនក្មេងវាបរាយខ្លាំង។ បាទ ហើយដោះចក្រាន ជូតចក្រានអីចឹងទៅ។ បាទ រៀបចំទុកដាក់អីចឹងតិចតួចចឹងបងប្អូនណា ព្រោះនៅនេះយើងមានអីទេ យើងធ្វើខ្លួនឯងចឹងទៅ ឆ្លៀតពេលខ្លះទៅនេះខ្លះ យើងធ្វើការខ្លះ យើងមើលកូនក្មេងខ្លះ។ បាទ ព្រោះនៅនេះបើយើងមិនធ្វើ វាអត់មានអ្នកធ្វើ អញ្ចឹងយើងធ្វើខ្លួនឯងទៅបងប្អូន។ បាទ ហើយធ្វើបដាកូនក្មេងបរីបដាអីបដាររឿងបដាអីបដាអញ្ចឹងទៅបងប្អូនអើយ បើយើងធ្វើម៉េចយើងអាហ្នឹងវាធម្មជាតិ។ មើលហើយ ជីវិតនៅអាមេរិកនេះគឺតែប៉ុណ្ណឹងបងប្អូនអើយ យើងនៅផ្ទះយើងធ្វើទៅ បើប្រពន្ធយើងនៅផ្ទះ យើងប្រពន្ធធ្វើទៅ។ បាទ យើងផ្លាស់ប្ដូរគ្នាធ្វើអញ្ចឹង ចែកចែកចែកវិញធ្វើបងប្អូន។ បាទ បើយើងមិនធ្វើអញ្ចឹងទេ យើងជួលគេថ្លៃណាស់ កម្លាំងពលកម្មនៅអាមេរិកនេះថ្លៃណាស់បងប្អូនអើយ។ បាទ វីដេអូមានតែប៉ុណ្្នឹងទេបងប្អូន ចាំជួបគ្នាវីដេអូក្រោយទៀត បាយ។